លក់មាត់អស់ឡើងមកសពកក៏បានមានលុយទិញសម្បត្តិយន្តហោះទៅខ្មែរហ្នឹងក៏ពួកខ្ញុំនៅពលានយន្តហោះបងប្អូនទាំងគ្នាគឺរៀបចេញទៅខ្មែរគឺទៅទាំងយប់តែម្ដងវាជាយន្តហោះអស់2ម៉ោងជាងមកឥឡូវហ្នឹងគឺខ្ញុំមកដល់ខ្មែរបងប្អូនទាំងគ្នាដល់ខ្មែរភ្លាមចាគេប្រើកាច្រាំប្រហុកប្រហើយឈាមយើងប្រហុកទៅណាក៏ប្រហុកដែរបងប្អូនទាំងគ្នាចាអាហ្នឹងគ្រាន់បើបានបងជួយធ្វើម្ហូបបើម្នាក់ឯងដូចរាល់ដងបងប្អូនហើយគឺហន់ខ្ញុំឮថាប្អូនល្អចង់ហូបកែវអញ្ចឹងទៅគឺគាត់ធ្វើឲ្យហូបអាហារមានតាំងពីមន់ស្រែដោយសារតែម្នាក់រវល់គ្រប់គ្នាអញ្ចឹងទៅមន់ស្រែហ្នឹងគឺគេប្រើឲ្យធ្វើទៀតគេឲ្យធ្វើសឡម្ជូរព្រៃមិនទេបងប្អូនទាំងគ្នាខ្ញុំក៏ចេះធ្វើដែរប៉ុន្តែគឺមានអ្នកបជាមកពីក្រៅអញ្ចឹងគឺដាក់តាមគ្រឿងតាមគេតាមឯងនឹងឯងប្រាប់ឲ្យបំពងខ្ទឹមបំពងគ្រឿងឲ្យឈ្ងុយទៅចាំដាក់សាច់មាន់រំងាស់វាអញ្ចឹងណាអញ្ចឹងគេទៅនឹងប្រហុកនឹងទេគ្រាន់ដាក់ចូលភ្លាមចាស្អ៊ុយពេញមកតែមកគឺយើងដាក់ជាមួយនឹងមាន់ស្រែរបស់យើងបងប្អូនតាមមិនដឹងស្រែមិនដឹងក្រង់ទេតែស្រែវានៅស្រែតែនេះមាន់ស្រែណាមកនៅក្រង់តែខ្ញុំនេះគឺថាក្តៅខ្លាំងពេកបងប្អូនណារុញប្តីចូលចក្រានបារហើយប្រពន្ធគឺថាមិនសូវជាសប្បាយចិត្តហ្មងអត់មានកម្រងមកឲ្យមុនដំបូងបងប្អូនដោយសារតែមុខក៏ពុកតែមានបញ្ហាពេលអញ្ចឹងឥឡូវមកដល់ហ្នឹងគឺគេប្រើធ្វើម្ហូបធ្វើអីទៀតបងប្អូននេះគ្រឿងផ្សំនឹងស្អីទេតែដឹងតែត្រឹមថាអ្នកនៅខ្មែរញ៉ាំរសជាតិដិតខ្លាំងមែនទែនអំបិលប៊ីចេងស្ករគឺដាក់រសជាតិគឺធ្ងន់ខ្ញុំដាក់រសជាតិដូចរាល់ដងដូចខ្ញុំនៅញ៉ាំនៅនោះវិញគឺដល់ពួកគាត់ញ៉ាំអត់ការទេដោយសារអ្នកនៅនេះគឺគេចូលចិត្តញ៉ាំរសជាតិដិតខ្ញុំនៅនោះមិនថាអំបិលប៊ីចេងស្ករទេគឺខ្ញុំដាក់រៀងស្ទើអញ្ចឹងបងប្អូននៅនេះគឺគាត់ដាក់ពីក្រៅគាត់ថាដាក់ឲ្យរៀងច្រើនទៅព្រោះអ្នកនៅនេះភាគច្រើនគឺរសជាតិដិតបានឆ្ងាញ់គ្រឿងយើងផ្សំហើយគាត់ថាឲ្យដាក់ទឹកមួយកូនចានទូចទៅគឺយើងធ្វើការរំងាស់វាកន្លះម៉ោងចោលឥឡូវហ្នឹងគឺថាបាននំខេកមួយដើម្បីទុកសប្រៃបងស្រីទៅសប្រៃបងស្រីរត់មកលាបលេក្លៀកមួយសិនបងប្អូនទៀតនេះគាត់ថាខ្ញុំទៅដល់ណាគឺលេក្លៀកនឹងទៅតាមខ្លួនខ្ញុំរហូតនិយាយពីក្លិនវិញបងប្អូនហើយក៏អូបដូចទឹកអប់បារាំងអញ្ចឹងត្រង់ថាលាបចូលស្បែកក្លៀកបានល្អហើយគឺជួយធ្វើស្បែកក្លៀករបស់យើងសភ្លឺម៉ត់រលោងទៀតហ្នឹងគឺជួយទប់ស្កាត់នៅរាល់បញ្ហាបែកញើសនឹងតែម្ដងបងប្អូនបេឡា version ទី1សាច់ពណ៌កាឈុកនេះគឺមានខ្លងទូចនិងខ្លងថងសម្រាប់ឲ្យយើងជ្រើសរើសសាច់លេក្លៀកហ្នឹងគឺសាច់លេតែមួយទេបងប្អូនទាំងគ្នាប៉ុន្តែបើសម្រាប់សាច់ពណ៌ទឹកសមុទ្រនេះវិញគឺជាប្រភេទលេក្លៀកមួយផ្ដោតទៅលើបញ្ហាអ្នកគាត់មានបញ្ហាក្លៀកធ្ងន់ធ្ងរបងដែលគាត់មានបញ្ហាក្លៀកធ្ងន់ធ្ងរក្លៀកខ្មៅក្លៀកក្រិនក្រឹមឬក្លៀកមានដំពកឬក៏បែកសង្វារអីបងប្អូនជ្រើសរើសជាមួយលេក្លៀកបេឡាពណ៌ទឹកសមុទ្រ version ទី2ថ្ងៃក្តៅដូចនៅខ្មែរចាបងប្អូនហើយទៅក្រៅអត់មានលេការពារកម្ដៅថ្ងៃគឺដឹងតែចប់ហើយមកពីចិនមកគឺរៀងមានបញ្ហាបន្តិចបងប្អូនឆ្នាំហ្នឹងគឺថាអត់មានអារម្មណ៍ចង់ដើរលេងណាហើយគឺថាដើរចេញក្រៅម្ដងគឺខ្ញុំប្រយ័ត្នខ្លាំងមែនទែនគឺត្រូវតែលាបលេការពារកម្ដៅថ្ងៃគឺតាមខ្លួនជាប់ចនិចតែម្ដងខ្មែរថ្ងៃក្តៅអញ្ចឹងផងបងប្អូនហើយលេក្លៀកក៏យើងត្រូវតែមានហើយការពារកម្ដៅថ្ងៃក៏យើងត្រូវតែការពារដែរគឺដល់វគ្គទៅយកនំខេកទៅសប្រៃបងស្រីតែមិនមែនណាគេភ័យគឺខ្ញុំភ័យជាងគេបងប្អូនញ័រដៃញ័រជើងតែធ្លាប់គេសប្រៃហើយក៏ដើរទៅសប្រៃគេដែរត្រូវនឹងបងប្អូននៅក្រៅនេះគឺនាំសើចហ្មងណាតែដាច់កាសហ្នឹងត្រូវនឹងកាសមិនឆេះទៀតបងប្អូនទាំងអស់គ្នានិយាយពីថាហ្នឹងគឺហៅបងថ្លៃឲ្យគាត់យកទៅឲ្យប្រពន្ធគាត់តែម្ដងទៅបងថ្លៃខ្ញុំផងបងប្អូនទាំងគ្នាគាត់មិនមែនជាមនុស្សប៉ាកែសប្រៃអីទេចាខាន់សហការគ្នាបានល្អខ្លាំងមែនទែនមើលអ្នកខាងលើចាស់ចាំបិទភ្លេងអញ្ចឹងគឺសប្រៃបានសម្រាប់ហ្មងបងស្រីខ្ញុំក៏អត់មានដឹងហ្មងណានិយាយថ្ងៃហ្នឹងគឺខុសពីឆ្នាំធម្មតាមិនមែនត្រឹមតែជាថ្ងៃពិសេសថ្ងៃខួបកំណត់ទេក៏ជាថ្ងៃដែរបងស្រីនិងបងថ្លៃរបស់ខ្ញុំគឺគាត់ទទួលបានបំណងប្រាថ្នារបស់គាត់មួយដែលគាត់ប៉ងយូរហើយសម្រាប់ថ្ងៃហ្នឹងក៏ចង់ជូនពរឲ្យគាត់ចាទាំងពីរនាក់មានសុខភាពល្អបូករួមទាំងសមាជិកម្នាក់ថ្មីផងដែរគាត់ស្រឡាញ់គ្នាចាមានសុភមង្គលរហូតតទៅខានអ្នករំភើបមិនមែនបងស្រីខ្ញុំទេចាមិនមែនម្ចាស់ខួបទេអ្នករំភើបគឺអ្នកយកទៅឲ្យនឹងឯងរំភើបជាងគ្រួសារខ្ញុំទាំងមូលគឺថាសំណាងខ្លាំងមែនទែនដែលមានសមាជិកដែលមានបងស្រីម្នាក់នឹងដោយសារតែគាត់គឺជាបងស្រីគំរូប្រចាំក្នុងគ្រួសាររបស់ខ្ញុំតែម្ដង